តោះសម្រាប់បងប្អូនណាដែលមានបំណងបើកអាជីវកម្មកាហ្វេមិនថាខ្នាតតូចខ្នាតមធ្យមឬខ្នាតធំឬក៏មានបំណងចង់ផ្លាស់ប្ដូរម៉ាស៊ីនកាហ្វេបងប្អូនគួរតែឈប់ប្រើម៉ាស៊ីនមួយទឹកគេទៅតម្លៃតែជាង$2,000ទេបងប្អូនបើនិយាយពីសមត្ថភាពវិញគឺខ្លាំងតែម្ដងចឹងមកមើលវីដេអូនេះទាំងអស់គ្នាគ្រាន់តែឃើញ made in Italy ដឹងថាអេមែនបងប្អូនតោះឥឡូវទៅមើលម៉ាស៊ីនកាហ្វេយើងទាំងអស់គ្នាឥឡូវយើងមកមើលម៉ាស៊ីនកាហ្វេយើងមើលមិនដែរបងប្អូនរូបរាងស្អាតតាក់ទាញសម្រាប់ប៊ូតុងវិញគឺធំច្បាស់និងមានភ្លើង LED រីឯប៊ូតុង steam វិញគឺមានចំនួន2និងប៊ូតុង1យកទៅក្តៅ1ចំណុចកន្លែងនេះវិញគឺជា Espresso gate ដែលយើងអាចហៅបានថាជានាឡិកាហើយនាឡិកានេះមានមុខងារដល់ទៅ2បងទី1អាចឲ្យយើងកំណត់ពីសង្កេតទឹកទី2អាចឲ្យយើងកំណត់ពីកម្រិតទឹកក្តៅថាតើយើងអាចឆុងកាហ្វេបានហើយនៅចំណែក barista light នេះវិញគឺជួយដល់បងប្អូនដែលជា barista មួយផ្នែកដែរដោយសារតែហាងកាហ្វេខ្លះគេប្រើភ្លើងសឹមអញ្ចឹង barista light នេះគឺប្រើភាពងាយស្រួលមែនទែនក្នុងការឆុងកាហ្វេរបស់បងដែលជា baristaម៉ាស៊ីនកាហ្វេមួយនេះអាចផលិត Espresso ពី250 តៅទៅ350 តៅក្នុងមួយថ្ងៃទៀតចំណែកពិសេសមួយទៀតបងទោះជាបងឆុង Espresso ប្រហែលដងក្នុងមួយថ្ងៃក៏ម៉ាស៊ីនមួយនេះនៅតែរក្សាភាពឆ្ងាញ់របស់ Espresso នៅដដែលនិងដៃ steam វិញគឺជាដៃ steam 𝚂𝚘𝚒𝚕ដែលមិនចម្រោះកម្ដៅទោះជាបងប៉ះពេលកំពុង steam ក៏ដោយធ្លាប់ឲ្យដៃ100ហើយសម្រាប់ដៃ steam ប្រភេទម៉ាស៊ីនកាហ្វេផ្សេងអញ្ចឹងណាតែសម្រាប់ដៃ steam ឈីមេរូណាទូគ្រប់នេះវិញគឺ𝚂𝚘𝚒𝚕 ប៉ះអត់ក្តៅប៉ះអត់អាលៀតសិនកាហ្វេមួយនេះគឺមាន LED ដែលបង្ហាញពីពេលវេលាដែលយើងអាចហៅបានថា timer នេះគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់បងដែលជា barista ព្រោះថា timer មួយនេះគឺជាអ្នកកំណត់ពេលវេលានៃការឆុង espresso របស់យើងថាតើ espresso ដែលឆុងចេញមកហ្នឹងគឺត្រូវទៅតាមស្តង់ដារដែលបានកំណត់ឬក៏អត់កុំភ្លេចតាមដាននៅវីដេអូក្រោយជាមួយនឹងការ review ផ្នែកខាងក្នុងត្រូវការផលិតផលល្អគុណភាពខ្ពស់តម្លៃសមរម្យសម្រាប់អាជីវកម្មកាហ្វេរបស់លោកអ្នកសូមកុំភ្លេចKrema គុណភាពល្អតម្លៃពិសេស